AFE នៅពេលនេះម៉ោង 1 រសៀល កម្មវិធីព័ត៌មានដោយសឿងភិរិយពលករខ្មែរនៅកូរ៉េបាតកម្មទៀមទាឲ្យដោះលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌកម្ពុជាការព្រមទទួល Grab និង Uber ចូលមករកស៊ីនៅស្រុកខ្មែររដ្ឋមន្ត្រីការបរទេសអាមេរិកថាអាមេរិកមានខ្សែរយៈទាក់ទងកូរ៉េខាងជើងដោយផ្ទាល់ អេស្ប៉ាញ ដាក់បិទការិយាល័យបោះឆ្នោតប្រជាមតិខុសច្បាប់នៅកាតាលូញ៉ា RFI ពីទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងនៅថ្ងៃទី 1 ខែតុលានេះពលករខ្មែរដែលកំពុងធ្វើការនៅទីនោះបានជួបជុំគ្នាធ្វើបាតកម្មទាមទារឲ្យរដ្ឋាភិបាលក្រុងភ្នំពេញដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដោយឥតលក្ខខណ្ឌ ចលនាបាតកម្មទាមទារឲ្យដោះលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបារៀបដាលទៅដល់ប្រទេសកូរ៉េខាងត្បូងហើយពលរដ្ឋខ្មែររស់នៅទីនោះដែលភិជាច្រើនជាពលករបានធ្វើបាតកម្មទាំងទីឲ្យដោលលែងលោកកឹមសុខាដោយឥតលក្ខខណ្ឌបន្ថែមលើការទាំងទីឲ្យដោលលែងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបាតកម្មនៅប្រទេសកូរ៉េខាងត្បូងនៅថ្ងៃអាទិត្យនេះក៏បានទាំទាមករដ្ឋាភិបាលក្រុងភ្នំពេញឲ្យបង្កើតការិយាល័យបោះឆ្នោតនៅក្រៅប្រទេស $5,000,000 និងអនុញ្ញាតឲ្យអង្គការ NDI ចំពោះទង្វើរបស់រដ្ឋាភិបាលជាការកត់សម្គាល់តាមគម្រោងបាតកម្មទាមទារឲ្យដល់លេខលោកកម្មសុខានៅកូរ៉េខាងត្បូងនេះអាចមានអ្នកចូលរួមដល់ទៅរាប់ពាន់នាក់ ប៉ុន្តែលោកឡុងឌីម៉ងឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅទីក្រុងសេអ៊ូលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិតាមប្រព័ន្ធ Telegram ថាពលរដ្ឋខ្មែរដែលចូលរួមបាតកម្មទាមទារឲ្យដល់លេខលោកកម្មសុខានៅថ្ងៃអាទិត្យនេះមានចំនួន 2 ទៅ 300 នាក់ប៉ុណ្ណោះក្នុងចំណោមពលរដ្ឋខ្មែរសរុបជាង 60,000 នាក់ដែលកំពុងរស់នៅនិងធ្វើការនៅកូរ៉េខាងត្បូងបើតាមលោកឡុងឌីម៉ងពលករខ្មែរមួយចំនួនធំបានរក្សាភាពស្ងៀមស្ងាត់ខិតខំធ្វើការស្របទៅតាម ការអំពាវនាវរបស់រដ្ឋាភិបាលទាក់ទងនឹងសំណុំរឿងចាប់ខ្លួនលោកកឹមសុខាបច្ចុប្បន្នមេធាវីការពីក្តីបានប្តឹងសារទុកទៅកាន់តុលាការកំពូលរួចហើយដើម្បីជំទាស់នឹងសាលាការរបស់សាលាឧទ្ធរដែលបន្តឃុំខ្លួនលោកកឹមសុខាប្រធានគណៈបកប្រជាជនកម្ពុជាលោកពេជ្រស្រស់ដែលទើបតែប្តឹងអតីតសមាជិក ប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ដែលទើបតែប្តឹងអតីតសមាជិកគណៈកម្មការរៀបចំបុណ្យសពបណ្ឌិតកែមលីនៅពេលនេះបានសម្រាប់ប្តឹងរំលាយគណៈបកសង្គ្រោះជាតិដោយសំអាងថាគណៈបកនេះបានប្រព្រឹត្តជាប្រព័ន្ធទាក់ទងនឹងអំពើក្បត់ជាតិជាមួយលោកកឹមសុខានេះ លោកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិមិនបានបង្ហាញការឆ្លើយតបបែបណានោះទេប៉ុន្តែលោកស្រីលើកឡើងជារួមថាវាគួរដល់ពេលឈប់និយាយរឿងក្តីក្តាមទៀតទៅហើយលោកស្រីបានហៅរឿងហេតុនាពេលថ្មីៗនេះថាជារឿងនយោបាយដែលត្រូវតែដោះស្រាយតាមនយោបាយលោកនាងនឹងបានស្ដាប់លំអិតនៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនាពេលបន្តិចទៀតនេះ ឆ្លើយនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិកាលពីថ្ងៃម្សិលមិញលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបញ្ជាក់ថាកម្ពុជាមិនមែនមិនចង់ទទួលយកជនភៀសខ្លួនឯក ចំពោះប្រមុខការទូតកម្ពុជាបានអះអាងថាកម្ពុជាបានធ្វើតាមច្បាប់ដើម្បីជៀសវាងការកាត់ឡើងវិញនៅរឿងអតីតកាលលោកប្រាក់សុខុនមកពីជាបន្តបន្ទាប់គឺថានៅពេលដែលយើងអនុវត្តព្រមព្រៀងនេះយើងមើលទៅឃើញថាវាមានបញ្ហាលំបាកអញ្ចឹងជាបន្តបន្ទាប់គឺបានលើកសំណងពរមក លំអងសំរុំថាមានការអីគ្រប់គ្រាន់ដើម្បីយើងស្នើសុំទៅជាអាមេរិកដើម្បីធ្វើវិសោធនកម្មផ្លាស់ប្ដូរកាយសម្រួលលក្ខខណ្ឌ ការប្រជុំអ្នកជំនុំមកដើម្បីឲ្យគ្នាបានមករួមនៅចាប់ផ្ដើមជីវិតសាជាថ្មីវិញក្នុងលក្ខណៈសំរុំជាទីបំផុតអត់មានបដិសេធថាមិនទទួលយកទេតែយើងតែចង់ឲ្យអ្នកនេះត្រឡប់មកវិញគឺថាត្រឡប់មកឲ្យក្នុងការសរុបទស្សនវិជ្ជានិយមធម៌និងមេត្តាធម៌ដល់ពួកគេផងហើយយើងក៏បានទៅចែកគ្នាគឺសំណើវិសោធនកម្មទៅមកហើយមកបានចរចាគ្នាច្រើនលើកទៅតាមមានដំណើរការដល់ណាហើយនៅក្នុងសំណើនេះច្រើនតែចេះច្រើនតែយើងដាក់សំណើទៅច្រើនតែខាងគាត់បដិសេធបាទអាដាមតើកម្ពុជាមានកតាបកិច្ចត្រូវតែទទួលឬក៏អាចនឹងបដិសេធបានឥឡូវនេះចេះតើយើងបដិសេធពលរដ្ឋយើងឬក៏យើងត្រូវខិតខំស្វែងស្វងអ្នកដែលត្រូវគេបណ្ដឹងចាងអាមេរិកនឹងគាត់បណ្ដឹងមកវិញឬក៏យ៉ាងម៉េចចំនួននេះគឺថាយើងទទួលយកដោយសារថាយើងគិតថាគាត់ជាពលរដ្ឋគាត់ជាពលរដ្ឋខ្មែរយើងចឹងគាត់បើសិនជាគាត់ត្រូវតែមកនៅតែខ្មែរពីព្រោះអត់គាត់អត់មានជំរឿអីផ្សេងទៀតទេព្រោះតុលាការរបស់អាមេរិកគឺកាត់សេចក្តីមកគឺជាប់ទោសទណ្ឌប្រមាណអីប្រមាណហើយបន្ទាប់មកគឺពេលចាប់ទោសទណ្ឌហើយគឺថាគាត់ត្រូវតែរុញមកឲ្យប្រទេសដើមវិញអញ្ចឹងជាមនុស្សធម៌យើងត្រូវតែទទួលទោះបីតម្លៃណាក៏ដោយក៏ត្រូវចូលរួមថែរក្សាសន្តិភាពនិងការអភិវឌ្ឍដើម្បីធានាសុវត្ថិភាពការងារប្រាក់ខែល្អសមរម្យនិងផលប្រយោជន៍ជាច្រើនទៀតសម្រាប់កម្មករកម្មការិនីទូទាំងប្រទេសនេះគឺជាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមបណ្ដាញសង្គមបន្ទាប់ពីលោកជួបសួរសុខទុក្ខសំណេះសំណាលជាមួយតំណាងប្រធានរដ្ឋបាលប្រធានផ្នែកមេក្រុមនិងម្ចាស់រោងចក្រប្រមាណ 75,000 នាក់មកពីរោងចក្រ68ផ្សេងគ្នាក្នុងរាជធានីភ្នំពេញដែលធ្វើឡើងនៅមជ្ឈមណ្ឌលកោះពេជ្រនៅព្រឹកថ្ងៃអាទិត្យនេះនៅព្រឹកថ្ងៃនេះដែរចរាចរណ៍លើស្ពានមិត្តភាពកម្ពុជាចិនឬស្ពានជយចង្វាទី2បានកកស្ទះបន្ទាប់ពីការដ្ឋាននៃការជួសជុលស្ពានជយចង្វាទី1ចាប់ផ្ដើមដំណើរការសូមជម្រាបជូនថាដំណើរការជួសជុលស្ពានមិត្តភាពកម្ពុជាជប៉ុនឬស្ពានជយចង្វាទី1នឹងអូសបន្លាយចាប់ពីខែតុលាឆ្នាំ2017នេះរហូតដល់ខែមិថុនាឆ្នាំ2019ក្នុងអំឡុងពេលជួសជុលនេះស្ពានមិត្តភាពកម្ពុជាចិនឬស្ពានជយចង្វាទី2នឹងត្រូវដាក់ឲ្យដំណើរការសម្រាប់ចរាចរណ៍ទាំងទិសចេញនិងចូលរាជធានីភ្នំពេញក្រុមហ៊ុនយក្សចំនួន2ដែលផ្ដល់សេវាកម្មហៅរថយន្តតាក់ស៊ីបានចូលមករកស៊ីនៅស្រុកខ្មែរក្នុងនោះ Uber របស់អាមេរិកបានចេញដំណើរមុនដោយបានប្រកាសដំណើរការជាផ្លូវការកាលពីថ្ងៃទី28ខែកញ្ញាខណៈក្រុមហ៊ុន Grab របស់សហបុរីកំពុងតែសិក្សាទីផ្សារនៅក្នុងប្រទេសកម្ពុជានៅឡើយត្បិតតែក្រុមហ៊ុនយក្សទាំងពីរត្រូវប្រឈមនឹងការប្រកួតប្រជែងខ្លាំងជាមួយក្រុមហ៊ុនហៅរថយន្តតាក់ស៊ីនៅក្នុងស្រុកដីប៉ុន្តែអ្នកសេដ្ឋកិច្ចមើលឃើញថាវាបានផ្ដល់ប្រយោជន៍ដល់អតិថិជនដែលជាពលរដ្ឋខ្មែរអមរជនាជូនព័ត៌មានកម្មវិធីហៅរថយន្តតាក់ស៊ីតាមទូរស័ព្ទឆ្លាតវៃកំពុងតែចាប់ផ្ដើមទទួលបានការពេញនិយមពីសំណាក់ប្រជាពលរដ្ឋខ្មែរជាពិសេសនៅទីក្រុងភ្នំពេញអ្នកប្រើប្រាស់អាចទាញយកកម្មវិធីទាំងអស់នោះដាក់នៅក្នុងទូរស័ព្ទដៃហើយបញ្ជាហៅរថយន្តតាក់ស៊ីនិងរ៉ឺម៉កកង់3ខ្នាតតូចឲ្យមកទទួលខ្លួនបាននៅក្នុងតម្លៃសមរម្យបន្ថែមពីលើកម្មវិធីហៅរថយន្តតាក់ស៊ីក្នុងស្រុក Uber ដែលជាក្រុមហ៊ុនផ្ដល់សេវាហៅរថយន្តតាក់ស៊ីធំជាងគេនៅលើពិភពលោកបានប្រកាសបើកប្រតិបត្តិការរបស់ខ្លួននៅខ្មែរជាផ្លូវការហើយបន្ទាប់ពីសាកល្បងដំណើរការអស់រយៈពេល3ខែកន្លងមកលោក Brooks & Twisall មន្ត្រីពាណិជ្ជកម្មអាស៊ីប៉ាស៊ីហ្វិករបស់ក្រុមហ៊ុន Uber បានថ្លែងនៅក្នុងពិធីសម្ពោធកាលពីថ្ងៃទី28កញ្ញាថ្មីនេះថាការដំណើរការជាផ្លូវការនៅទីក្រុងភ្នំពេញគឺជាសមិទ្ធផលដ៏ធំសម្រាប់ក្រុមហ៊ុន Uber ក្រោមការគ្រប់គ្រងពីរដ្ឋាភិបាលកម្ពុជាលោកសង្ឃឹមទៀតថាវត្តមាន Uber នឹងអាចរួមចំណែកជាវិជ្ជមាននៅក្នុងការដោះស្រាយបញ្ហាកកស្ទះចរាចរណ៍នៅក្នុងទីក្រុងផ្ដល់មធ្យោបាយធ្វើដំណើរក្នុងតម្លៃសមរម្យសម្រាប់អ្នកជិះក៏ដូចជាផ្ដល់ឱកាសដល់អ្នកបើកបររកប្រាក់ចំណូលឲ្យបានកាន់តែច្រើនទន្ទឹមនឹងវត្តមានក្រុមហ៊ុន Uber ក្រុមហ៊ុន Grab របស់សហបុរីដែលផ្ដល់សេវាហៅរថយន្តតាក់ស៊ីធំជាងគេនៅតំបន់អាស៊ីអាគ្នេយ៍ក៏កំពុងតែសិក្សាទីផ្សារត្រៀមបើកដំណើរការនៅកម្ពុជាផងដែរនៅថ្ងៃទី25កញ្ញាថ្មីនេះតំណាងក្រុមហ៊ុន Grab បានជួបពិភាក្សាការងារជាមួយរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនខ្មែរលោកសុនចន្ទ ផលដោយបានស្នើសុំការគ្រប់គ្រងពីក្រសួងលើដំណើរការចាប់ផ្ដើមប្រតិបត្តិការអាជីវកម្មរបស់ក្រុមហ៊ុន Grab នៅកម្ពុជាជាការឆ្លើយតបលោករដ្ឋមន្ត្រីសុនចាន់ថុលបានបង្ហាញការគ្រប់គ្រងនិងគូបញ្ជាក់បន្ថែមថាសេវារថយន្តតាក់ស៊ីតាមប្រព័ន្ធអនឡាញនេះនឹងជួយសម្រួលការដឹកជញ្ជូនសាធារណៈនៅកម្ពុជាឲ្យកាន់តែមានភាពងាយស្រួលមួយកម្រិតទៀតជាការបញ្ជាក់ថាវត្តមានរបស់ Uber និង Grab នៅកម្ពុជាកំពុងតែធ្វើឲ្យសេវាកម្មហៅរថយន្តតាក់ស៊ីតាមកម្មវិធីទូរស័ព្ទមានការប្រកួតប្រជែងខ្លាំងជាងមុនខណៈដែលក្រុមហ៊ុនក្នុងស្រុកមួយចំនួនបានប្រតិបត្តិការសេវានេះរួចមកហើយប៉ុន្តែយ៉ាងណាក៏ដោយអ្នកសេដ្ឋកិច្ចមើលឃើញថាការប្រកួតប្រជែងដ៏ស្វិតស្វាញនេះនឹងផ្ដល់ប្រយោជន៍ដល់អតិថិជននៅស្រុកខ្មែរដែលអាចឲ្យពួកគេទទួលបានសេវាកម្មល្អនៅក្នុងតម្លៃកាន់តែសមរម្យទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនចែកការបានសន្យាគាំទ្រគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកជបក្នុងការរៀបចំនិងសម្របសម្រួលការបោះឆ្នោតសកលជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ខាងមុខការបដិញ្ញារបស់ជប៉ុននេះធ្វើឡើងដោយអនុប្រធានការិយាល័យចែកការប្រចាំនៅកម្ពុជានៅពេលលោកជួបថ្នាក់ដឹកនាំកជបនៅឯការិយាល័យក្រុងភ្នំពេញប្រធានកជបលោកស៊ីកប៊ុនហុកអរគុណជប៉ុនដែលបានចូលរួមចំណាយធ្វើឲ្យការបោះឆ្នោតនៅកម្ពុជាមានសេរីត្រឹមត្រូវនិងយុត្តិធម៌យើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីអាមេរិកលោក Rick Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានទៅដល់ក្រុងប៉េកាំងកាលពីថ្ងៃសៅរ៍ទី30កញ្ញាម្សិលមិញដែលនៅទីនោះលោកបានចូលជួបលោកប្រធានាធិបតីចិនស៊ីជីនពីងដើម្បីនិយាយពីការរៀបចំដំណើរទស្សនកិច្ចរបស់លោក Donald Trump នៅទីក្រុងប៉េកាំងក្នុងខែវិច្ឆិកាខាងមុខសំណុំរឿងកូរ៉េខាងជើងក៏ត្រូវបានគេលើកយកមកនិយាយក្នុងឱកាសនោះដែរយ៉ាងណាមិញលោករដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានលើកឡើងថាអាមេរិកមានខ្សែបណ្ដាញទាក់ទងជាមួយកូរ៉េខាងជើងបានដោយផ្ទាល់ដើម្បីស្ទាបស្ទង់ពីបំណងរបស់កូរ៉េខាងជើងយើងស្ដាប់មកពីស្អីនៅទីក្រុងប៉េកាំងកាលពីថ្ងៃសៅរ៍ទី30កញ្ញាលោក Rex Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានប្រកាសថាអាមេរិកមានខ្សែបណ្ដាញដើម្បីតាក់ទងដោយផ្ទាល់ជាមួយរបបកូរ៉េខាងជើងចំនួន2ទៅ3ខ្សែបណ្ដាញលោក Tillerson បន្តថាយើងមិនមែនស្ថិតនៅក្នុងភពខ្មៅងងឹតគ្មានទំនាក់ទំនងសោះជាមួយកូរ៉េខាងជើងនោះទេគឺយើងមានខ្សែបណ្ដាញរបស់យើងដែលអាចឲ្យយើងនិយាយជាមួយកូរ៉េខាងជើងបានហើយយើងនឹងនិយាយនិងសាកសួរដើម្បីស្ទាបស្ទង់ពីទឹកចិត្តនិងបំណងរបស់មេដឹកនាំកូរ៉េខាងជើងដូច្នេះសូមទាំងអស់គ្នាមានការប្រុងប្រយ័ត្នកុំអាលតក់ក្រហល់អន្ទះអន្ទែងពេកបន្ថែមពីនេះលោករដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិករូបនេះបានអះអាងថាបណ្ដាញទំនាក់ទំនងដែលអាមេរិកមានជាមួយនឹងកូរ៉េខាងជើងនោះគឺជាបណ្ដាញផ្ទាល់របស់អាមេរិកមិនមែនជាបណ្ដាញដែលឆ្លងកាត់អន្តរាគមន៍សម្របសម្រួលរបស់ចិនទេគួរកត់សម្គាល់ថាលោករដ្ឋមន្ត្រីការបរទេសអាមេរិកបានប្រកាសព័ត៌មាននេះក្រោយពេលដែលលោកបានជួបជាមួយនឹងថ្នាក់ដឹកនាំចិននៅទីក្រុងប៉េកាំងគេពិបាកស្មានណាស់ថាហេតុអ្វីបានជាលោក Tillerson យកឱកាសនេះមកប្រកាសដំណឹងស្ដីពីខ្សែបណ្ដាញទំនាក់ទំនងដោយផ្ទាល់ជាមួយកូរ៉េខាងជើងដែលមិនមែនជាខ្សែបណ្ដាញចិនទៅវិញតែបើតាមការស្មានវាអាចជាវិធីសាស្ត្រមួយដើម្បីបញ្ជាក់ប្រាប់ទៅខាងចិនថាបើទោះបីជាគ្មានចិនជួយសម្របសម្រួលអាមេរិកក៏អាចមានលទ្ធភាពចូលទៅនិយាយតាក់ទងជាមួយនឹងកូរ៉េខាងជើងបានដែរទោះយ៉ាងណាការប្រកាសឲ្យដឹងថាអាមេរិកមានខ្សែបណ្ដាញដើម្បីតាក់ទងនឹងកូរ៉េខាងជើងព្រមទាំងថាភាគីអាមេរិកកំពុងត្រងត្រាប់ស្ដាប់និងស្ទាបស្ទង់ចិត្តកូរ៉េខាងជើងនោះគឺវាជារឿងមួយគួរឲ្យភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះថាមួយរយៈចុងក្រោយនេះលោក Donald Trump តែងតែប្រឹងបំពងសម្លេងគំរាមកំទេចកូរ៉េខាងជើងជានិច្ចលោក Kim Jong Un និងលោក Donald Trump បានបន្តគំរាមកំទេចគ្នាទៅវិញទៅមកយ៉ាងណាមិញកាលពីថ្ងៃសៅរ៍ទី30កញ្ញាម្សិលមិញនេះទីភ្នាក់ងារឃោសនារបស់កូរ៉េខាងជើងបានប្រកាសដៀលជេរលោក Donald Trump ថាជាតាចាស់វិកលចរិតហើយថាបើអាមេរិកហ៊ានសាកល្បងជាមួយកូរ៉េខាងជើងនោះអាមេរិកនឹងឆេះខ្ទេចខ្លាយជាផេះដោយសារអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងក្រសួងការបរទេសអាមេរិកបាននិយាយកាលពីថ្ងៃសៅរ៍ម្សិលមិញដែរថាថ្មីបើមានបណ្ដាញដែលអាចបើកទ្វារចរចាជាមួយកូរ៉េខាងជើងក៏ដោយក៏របបក្រុងព្យុងយ៉ាងមិនបានបង្ហាញចំណាប់អារម្មណ៍នៅក្នុងកិច្ចចរចាពីបញ្ហាអាវុធនុយក្លេអ៊ែររបស់ខ្លួនដែរប្រទេសអាល្លឺម៉ង់នៅថ្ងៃអាទិត្យនេះបានប្រារព្ធអាពាហ៍ពិពាហ៍អ្នកស្រឡាញ់ភេទដូចគ្នាជាលើកដំបូងខណៈដែលសហជីពនៃក្រុមអ្នកស្រឡាញ់ភេទដូចគ្នាត្រូវបានរាប់បញ្ចូលថាស្របច្បាប់បន្ទាប់ពីការតស៊ូមតិជាច្រើនទសវត្សរ៍មកប៉ុន្តែក្រុមអ្នកស្រឡាញ់ភេទដូចគ្នាក្នុងប្រទេសនេះអះអាងថាសង្គ្រាមដើម្បីទទួលបានសិទ្ធិស្មើគ្នាសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាមិនទាន់បញ្ចប់នៅត្រឹមនេះទេ យន្តហោះ Air France A380 ដែលផ្ទុកអ្នកដំណើរជាង500នាក់បានចុះចតជាបន្ទាន់នៅប្រទេសកាណាដាកាលពីថ្ងៃសៅរ៍ម្សិលមិញបន្ទាប់ពីម៉ាស៊ីនរបស់វារងការខូចខាតធ្ងន់ធ្ងរទីភ្នាក់ងារព័ត៌មានបារាំងបានដកស្រង់សម្ដីអ្នកដំណើរថាក្នុងយន្តហោះគេបានឮសំឡេងម៉ាស៊ីនខ្លាំងជាងធម្មតាហើយក្រោយមកមានរំញ័រនៅលើយន្តហោះទើបអ្នកបញ្ជាយន្តហោះសម្រេចចិត្តចុះចតមុននឹងដល់គោលដៅអ្នកដំណើរដដាលបញ្ជាក់ថាអ្នកដំណើរនៅលើយន្តហោះទាំងអស់បានចាក់ចេញពីយន្តហោះដោយសុវត្ថិភាពសូមជម្រាបជូនថាយន្តហោះមួយនេះបានដឹកអ្នកដំណើរក្នុងគោលដៅពីទីក្រុងប៉ារីសប្រទេសបារាំងទៅរដ្ឋ Los Angeles សហរដ្ឋអាមេរិកក្រុមបាតកោនៅក្នុងប្រទេសហៃទីបានចុះផ្លូវធ្វើបាតកម្មកាលពីថ្ងៃសៅរ៍ម្សិលមិញដើម្បីគាំទ្រគណៈបកប្រឆាំងដែលមិនពេញចិត្តចំពោះការចាត់ចែងថវិកាជាតិរបស់រដ្ឋាភិបាលក្រុមបាតកោជឿជាក់ថាការចាត់ចែងថវិកាជាតិអាចនឹងធ្វើឲ្យប៉ះពាល់ដល់ប្រទេសកំពុងក្រីក្រមួយនេះច្បាប់ស្តីពីថវិកាជាតិក្នុងប្រទេសហៃទីនឹងត្រូវអនុវត្តចាប់ពីថ្ងៃទី1តុលានេះតទៅគណៈបកប្រឆាំងបានលើកឡើងថាច្បាប់នេះនឹងធ្វើឲ្យគ្រួសារក្រីក្រក្នុងប្រទេសហៃទីកាន់តែរងគ្រោះដោយសារការដំឡើងពន្ធភាពតានតឹងកំពុងឡើងខ្លាំងនៅប្រទេសអេស្ប៉ាញម្ខាងជាក្រុមបាតកោប្រមូលផ្ដុំគ្នាស្រែកទាមទាររកការរួបរមជាតិម្ខាងជាក្រុមផ្ដាច់ទឹកដីនិយមកាតាឡូញ៉ាដែលកំពុងជំនះឈានទៅសម្រាប់ការបោះឆ្នោតប្រជាមតិដើម្បីទាមទារឯករាជ្យការបោះឆ្នោតប្រជាមតិខុសច្បាប់គ្រោងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី1តុលានេះរដ្ឋាភិបាលតំបន់បានប្រកាសរៀបចំការិយាល័យបោះឆ្នោតចំនួន 2,300 កន្លែងប៉ុន្តែអំណាចកណ្ដាលអេស្ប៉ាញមិនបណ្ដោយនឹងបានបិទគប់ការិយាល័យទាំងនោះអស់ជាងពាក់កណ្ដាលយើងសាប់អៀងសុកមិញសម្រាប់រដ្ឋាភិបាលអេស្ប៉ាញនឹងត្រូវគ្មានទេការបោះឆ្នោតប្រជាមតិនៅថ្ងៃទី1តុលានេះក្រុងម៉ាឌ្រីតសង្ឃឹមលើស្មារតីរបស់ប៉ូលីសកាតាឡូញ៉ាដែលតំណាងរដ្ឋាភិបាលក្នុងការរារាំងកុំឲ្យការបោះឆ្នោតប្រជាមតិខុសច្បាប់អាចប្រព្រឹត្តទៅបានបើគិតមកទល់នឹងរសៀលថ្ងៃទី30កញ្ញាប៉ូលីសតំបន់កាតាឡូញ៉ាបានប្រកាសបិទគប់ការិយាល័យបោះឆ្នោតបានជាងពាក់កណ្ដាលពលគឺប្រមាណ 1,300 ការិយាល័យនៅក្នុងចំណោមនោះមាន163ការិយាល័យមានសកម្មជនទាមទារប្រតិបត្តិនិយមជាប់នៅខាងក្នុងផងសកម្មជនទាំងអស់នោះមានសិទ្ធិសុំដើរចេញក៏ប៉ុន្តែគ្មាននរណាម្នាក់អាចជ្រៀតចូលទៅក្នុងការិយាល័យនោះវិញបានឡើយសូមបញ្ជាក់ថារដ្ឋាភិបាលតំបន់កាតាឡូញ៉ាបាននឹងកំពុងតែបន្តជំនះរៀបចំការបោះឆ្នោតប្រជាមតិដើម្បីទាមទារឯករាជ្យតំបន់ផ្ដាច់ខ្លួនចេញពីប្រទេសអេស្ប៉ាញយ៉ាងមុខមាំបំផុតតាំងតែពីថ្ងៃសុក្រមកសកម្មជនអ្នកផ្ដាច់ទឹកដីនិយមដែលជាប្រជាពលរដ្ឋជាមេដាបេដាសិស្សបាននាំគ្នាចូលទៅកាន់កាប់សាលារៀនជាច្រើនដើម្បីយកមកធ្វើជាការិយាល័យបោះឆ្នោតប្រមុខចលនាឯករាជ្យនិយមក៏បានប្រកាសដែរថាមានការិយាល័យដល់ទៅ 2,315 កន្លែងបានរៀបចំជាស្រេចចាំទទួលពលរដ្ឋកាតាឡូញ៉ាមកបោះឆ្នោតប្រជាមតិនៅថ្ងៃទី1តុលានេះប្រជាមតិដែលជាទង្វើខុសច្បាប់ពីព្រោះវាត្រូវបានហាមឃាត់ដោយរដ្ឋធម្មនុញ្ញតុលាការក៏បានចេញបម្រាមឲ្យសាលារៀនព្រមទាំងអគារសាធារណៈផ្សេងទៀតដែលអាចប្រែក្លាយជាការិយាល័យបោះឆ្នោតបានត្រូវបិទទ្វារនិងបានបញ្ជាឲ្យប៉ូលីសកាតាឡូញ៉ាទាំងអស់យាមនៅតាមច្រកចេញចូលស្ថាប័នទាំងនោះនិងរឹបអូសយករាល់សម្ភារៈបរិខាសម្រាប់ការបោះឆ្នោតទាំងឡាយដែលអាចធ្វើទៅបានប៉ូលីសដែលមានអារម្មណ៍ជាជនជាតិកាតាឡូញ៉ាផងនិងជាអ្នកតំណាងរដ្ឋាភិបាលផងក៏បានទទួលបទបញ្ជាមិនឲ្យប្រើកម្លាំងហិង្សាលើពលរដ្ឋទេពួកគេបានត្រឹមតែអញ្ជើញក្រុមអ្នកកាន់កាប់ជាប់នៅក្នុងការិយាល័យទាំងអស់នោះឲ្យចេញដោយសម្រួលនិងស្ថិតនៅក្នុងនេះយ៉ាងយូរត្រឹមព្រឹកថ្ងៃអាទិត្យវេលាម៉ោង 6 តែប៉ុណ្ណោះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកអ្នកនេះនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះដែលជាការរៀបចំជូនដោយវ៉ាសំណប់បន្តមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលខ្ញុំបាទលើកឡើងអំពីគណៈបកនយោបាយតូចៗមានគម្រោងប្តឹងរំលាយគណៈបកសង្គ្រោះជាតិនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនេះនឹងបានស្ដាប់នីតិប្រវត្តិសាស្ត្រពិភពលោករបស់សេឌីណាដែលលើកឡើងអំពីអេនស្តាញដំណើរជីវិតចុងក្រោយបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះ នៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់ការអធិប្បាយរបស់វ៉ាសំណប់ផ្ដើមចេញពីប្រទេសភូមាកាលពីថ្ងៃអាទិត្យនេះកងទ័ពភូមាបានជូនដំណឹងថាបានរកឃើញរណ្ដៅកប់ខ្មោចរួមមួយដែលមានសាកសពអ្នកកាន់សាសនាហិណ្ឌូចំនួន28នាក់និងដែលត្រូវបានពួកភេរវៈនិយមរ៉ូហិញយ៉ាជាអ្នកកាប់សម្លាប់នៅក្នុងភាពជាយប់នៃប្រទេសភូមាគឺជាតំបន់មួយដែលរងគ្រោះដោយអំពើហិង្សាជាច្រើនសប្តាហ៍កន្លងមកហើយគួរជំនុំជូនថាភូមាបានក្លាយជាបច្ចុប្បន្នភាពដ៏ក្តៅគគុករបស់អន្តរជាតិក្រោយពីមានអំពើហិង្សាលើជនជាតិរ៉ូហិញយ៉ាដែលកាន់សាសនាអ៊ីស្លាមរហូតដល់មានយុទ្ធនាការសូមឲ្យមានការដកពានរង្វាន់ Nobel សន្តិភាពពីលោកស្រីអ៊ុងសានសូជីមកវិញនៅឯប្រទេសវៀតណាមវិញអ្នកនេសាទជនជាតិវៀតណាម2នាក់ត្រូវបានគេរកឃើញថាបានស្លាប់បាត់បង់ជីវិតដោយសារតែគ្រាប់កាំភ្លើងនិង5នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនបន្ទាប់ពីកងនាវាចរហ្វីលីពីនបានដេញតាមចាប់ខ្លួនពួកគេនៅក្នុងសមុទ្រចិនខាងត្បូងនាសប្តាហ៍នេះកងនាវាចររបស់ហ្វីលីពីនបានបាញ់ព្រមានបន្ទាប់ពីទូកនេសាទរបស់ប្រទេសវៀតណាមបានចាប់ផ្ដើមបង្ហាញសកម្មភាពដ៏គ្រោះថ្នាក់នេះបើតាមក្រសួងការបរទេសហ្វីលីពីនរបាយការណ៍របស់ប៉ូលីសបានបង្ហាញថាបុរសទាំង2នាក់ពិតជាត្រូវបានបាញ់ដោយគ្រាប់កាំភ្លើងមែនហើយទូករបស់ពួកគេក៏ត្រូវបានធ្លុះធ្លីផងដែរដោយសារតែគ្រាប់កាំភ្លើង RFI សារព័ត៌មាន Washington Post បានចុះផ្សាយនៅថ្ងៃអាទិត្យថាអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama ធ្លាប់បានប្រាប់ដោយផ្ទាល់មាត់ទៅកាន់លោក Mark Zuckerberg ដែលជាថៅកែ Facebook ឲ្យមានការប្រុងប្រយ័ត្នពីការជ្រៀតជ្រែករបស់រុស្ស៊ីតាមរយៈបណ្ដាញសង្គមដើម្បីអុកឡុកការបោះឆ្នោតប្រធានាធិបតីអាមេរិកការប្រាប់ដោយផ្ទាល់មាត់នេះបានធ្វើឡើងតាំងពី2ខែមុនពេលដែលលោក Donald Trump បានស្បត់ឡើងកាន់តំណែងមកម្ល៉េះ Facebook ទើបតែនឹងយល់ព្រមសហការជាមួយនឹងសភាអាមេរិកក្នុងក្របខ័ណ្ឌស៊ើបអង្កេតពីការលូកដៃរបស់រុស្ស៊ីក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកយើងស្ដាប់សេចក្តីរាយការណ៍របស់ព្រំស៊ិនសូលីណាដែលជាការចាប់ផ្សាយឡើងវិញយោងតាមការចុះផ្សាយរបស់កាសែត Washington Post ថៅកែ Facebook គឺលោក Mark Zuckerberg ធ្លាប់ត្រូវបានប្រធានាធិបតី Obama អាណត្តិមុនព្រមមានផ្ទាល់មាត់រួចមកហើយតាំងពីឆ្នាំទៅមិញថាឲ្យប្រយ័ត្នប្រយែងឲ្យមែនទែនពីការជ្រៀតជ្រែករបស់រុស្ស៊ីក្នុងការចុះផ្សាយព័ត៌មានមិនពិតបំភ្លៃព័ត៌មានក្នុងបណ្ដាញសង្គមដើម្បីអុកឡុកការបោះឆ្នោតនៅអាមេរិកលោក Obama ប្រាប់ថៅកែ Facebook ថាវាអាចនឹងប៉ះពាល់ការបោះឆ្នោតលើកក្រោយទៀតលោកអូបាម៉ាប្រមានដូច្នេះកាលនោះក៏ដោយសារតែលោក Zuckerberg បានបង្ហាញការមិនយល់ស្របចំពោះទស្សនៈដែលថាព័ត៌មានមិនពិតក្នុងបណ្ដាញសង្គមដើរតួនាទីក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកបើយោងតាមកាសែត Washington Post ថៅកែ Facebook ទីបំផុតទៅបានទទួលស្គាល់បញ្ហានេះនៅចំពោះមុខលោកអូបាម៉ាប៉ុន្តែបានលើកឡើងទៅលោកអូបាម៉ាវិញថាបញ្ហានេះពិបាកនឹងដោះស្រាយប៉ុន្តែសប្តាហ៍មកនេះ Facebook ជួបរឿងអាស្រូវដោយសារមានការវាយធ្លាយព័ត៌មានថាមានគណនីក្នុងបណ្ដាញសង្គមប្រហែលជាង400ដែលអាចមានប្រភពចេញមកពីខាងរុស្ស៊ីបានទិញយកការផ្សព្វផ្សាយពាណិជ្ជកម្មផ្សេងៗក្នុងតម្លៃជិត$100,000ចន្លោះខែមិថុនាឆ្នាំ2015ដល់ខែឧសភាឆ្នាំ2017ការទិញពាណិជ្ជកម្មទាំងនេះគឺដើម្បីចុះផ្សាយព័ត៌មានមិនពិតដល់អ្នកលេងបណ្ដាញសង្គមទាក់ទងនឹងការបោះឆ្នោតអាមេរិកជាព័ត៌មានដែលលំអៀងផងដែរទៅរកលោក Donald Trump រុស្ស៊ីបានបដិសេធដាច់អហង្ការរឿងអាស្រូវកណនីបណ្ដាញសង្គមទាំងនេះរឿងរ៉ាវនេះបានក្លាយជាសម្ពាធរុញឲ្យលោក Zuckerberg ព្រមសហការជាមួយសភាអាមេរិកកាលពីថ្ងៃប្រហ័សសប្តាហ៍មុនលោក Zuckerberg បានប្រកាសថានឹងផ្តល់ព័ត៌មានទាក់ទងនឹងកណនីរួមទាំងខ្លឹមសារពាក់ព័ន្ធទាំងអស់នេះឲ្យទៅសភាអាមេរិកក្នុងក្របខ័ណ្ឌនៃការស៊ើបអង្កេតពីការលូកដៃរបស់រុស្ស៊ីក្នុងការបោះឆ្នោតអាមេរិកលោកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗនៅទូទាំងពិភពលោកបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងបានចោទប្រកាន់ថាសហរដ្ឋអាមេរិកបានប្រកាសសង្គ្រាមជាមួយខ្លួនមុននោះនៅថ្ងៃអង្គារទី26ខែកញ្ញាសប្តាហ៍នេះអ្នកនាំពាក្យរដ្ឋាភិបាលសហរដ្ឋអាមេរិកបានច្រានចោទទាំងស្រុងថាជាការចោទប្រកាន់ដោយហួសហេតុអាមេរិកគ្មានចេតនាប្រកាសសង្គ្រាមទេបើទោះបីវាអាចជាជំរឿសមួយចុងក្រោយក៏ដោយនៅថ្ងៃអង្គារទី26ខែកញ្ញាសប្តាហ៍នេះដែរអង្គការ Interpol បានផ្ដើមកិច្ចប្រជុំរយៈពេល4ថ្ងៃនៅក្នុងទីក្រុងប៉េកាំងប្រទេសចិនគឺជាកិច្ចប្រជុំបិទទ្វារដោយមានការចូលរួមពីថ្នាក់ដឹកនាំប៉ូលីសនិងថ្នាក់ដឹកនាំនយោបាយក្នុងលោកសរុបប្រមាណជិត 1,000 នាក់កម្មវត្ថុនៃកិច្ចប្រជុំនេះគឺដើម្បីនិយាយអំពីភេរវនិយមអន្តរជាតិឧក្រិដ្ឋកម្មរៀបចំទុកជាមុនឬមួយក៏ការវាយប្រហារតាមអ៊ីនធឺណិតជាដើមអ្វីជាការកត់សម្គាល់ចិនក្នុងនាមជាម្ចាស់ផ្ទះបានរៀបចំកិច្ចប្រជុំអង្គការ Interpol បានជាប់ចោទពីបទប្រើយន្តការរបស់អង្គការអន្តរជាតិមួយនេះដើម្បីប្រយោជន៍នយោបាយរបស់ខ្លួន នៅសហរដ្ឋអាមេរិក Google, Apple, Facebook និង Amazon គឺជាក្រុមហ៊ុនយក្សទាំង4ដែលកំពុងតែក្តោបក្តាប់ទីផ្សារបច្ចេកវិទ្យាពិភពលោកក្រុមហ៊ុនយក្សទាំង4នេះកំពុងតែត្រូវបានគេរិះគន់ចង្អុលមុខកាន់តែខ្លាំងឡើងពីសំណាក់អ្នកប្រើប្រាស់ក៏ដូចជាអាជ្ញាធរសាធារណៈថាបានក្តោបក្តាប់ទីផ្សារផ្ដាច់មុខតែម្នាក់ឯងព្រមទាំងបានជះឥទ្ធិពលអាក្រក់ទៅដល់មតិសាធារណៈជនទូទៅទៀតផងតាមរយៈការចែកចាយព័ត៌មានមិនពិតបំភ័យនិងបំភ្លឺនៅតាមបណ្ដាញអ៊ីនធឺណិតកងកម្លាំងរដ្ឋាភិបាលអ៊ីស៊ីតនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះបានបើកប្រតិបត្តិការនិងសម្លាប់បានក្រុមសកម្មប្រយុទ្ធប្រមាណជា6នាក់និងចាប់ខ្លួនចំនួន31នាក់ផ្សេងទៀតចេញពីតំបន់ភាគខាងជើងនៃទីក្រុងស៊ីណៃគូជំរាបជូនថាគិតចាប់តាំងពីមានការទម្លាក់តំណែងរបស់ប្រធានាធិបតីអ៊ីស៊ីតលោកមូហាម៉េតមូរីសពីឆ្នាំ2013កន្លងមកមានប៉ូលីសអ៊ីស៊ីតជាច្រើនរយនាក់បានបាត់បង់ជីវិត RFIនៅប្រទេសថៃតុលាការថៃនៅសប្តាហ៍នេះបានសម្រេចកាត់ទោសកម្បាំងមកផ្ដន្ទាទោសលោកស្រីយីងឡាក់ស៊ីណាវ៉ាតឲ្យជាប់ពន្ធនាគាររយៈពេល5ឆ្នាំពីបទធ្វេសប្រហែសនៅក្នុងនយោបាយឧបត្ថម្ភស្រុកអង្គរនៅក្នុងពេលដែលលោកស្រីធ្វើជានាយករដ្ឋមន្ត្រីថៃនាឆ្នាំ2011នៅក្នុងពេលដែលតុលាការកំពូលរបស់ប្រទេសថៃបានប្រកាសសារក្រមកម្បាំងមុខគេនៅមិនទាន់ដឹងច្បាស់នៅឡើយថាតើលោកស្រីយីងឡាក់កំពុងស្ថិតនៅកន្លែងណាបន្ទាប់ពីបានបាត់ខ្លួនដោយអាកម្បាំងពីប្រទេសថៃកាលពីថ្ងៃទី25ខែសីហាមុននៅរដូវក្តៅឆ្នាំ2017នេះសីតុណ្ហភាពបានឡើងដល់កម្រិតខ្ពស់បំផុតមិនធ្លាប់មាននៅតាមបណ្ដាប្រទេសនិងភូមិឃុំនាភាគខាងត្បូងនៃទ្វីបអឺរ៉ុបបើតាមរបាយការណ៍របស់អង្គការក្រៅរដ្ឋាភិបាលមជ្ឈមណ្ឌលវិទ្យាសាស្ត្រអាកាសធាតុរលកកម្ដៅនិងរយៈពេលនៃការរងអាកាសធាតុក្តៅខ្លាំងនៅអឺរ៉ុបក្នុងឆ្នាំនេះគឺជាសញ្ញាបញ្ជាក់អំពីការប្រែប្រួលអាកាសធាតុយើងស្ដាប់សេចក្តីរាយការណ៍របស់អ៊ីនសុកមិញដែលជាការចាត់ផ្សាយឡើងវិញនេះជារបាយការណ៍ដែលអ្នកស្រាវជ្រាវធ្វើឡើងក្នុងគម្រោងនិងក្របខ័ណ្ឌវិទ្យាសាស្ត្រអន្តរជាតិដើម្បីកំណត់ថាតើរលកកម្ដៅរដូវក្ដៅនិងអាកាសធាតុក្ដៅជ្រុលហួសហេតុមានពាក់ព័ន្ធនឹងការឡើងកម្ដៅនៃភពផែនដីឬក៏អត់ជាលទ្ធផលដោយមានគំរូប្រព័ន្ធព័ត៌មានវិទ្យាជាសំអាងការប្រែប្រួលអាកាសធាតុបង្កឡើងដោយស្នាដៃមនុស្សងាយនឹងធ្វើឲ្យសីតុណ្ហភាពនៅរដូវក្តៅឡើងខ្ពស់និងក្តៅខ្លាំងដូចឆ្នាំ2017កើតឡើងជាថ្មីទៀតដល់ទៅ10ដងមានន័យថាប្រសិនបើមនុស្សលោកពុំព្រមនាំគ្នាកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ទេនោះភាគខាងត្បូងអឺរ៉ុបនឹងមានអាកាសធាតុក្តៅខ្លាំងរហូតដោយរដូវក្តៅនៅឆ្នាំ2017នេះនៅឆ្នាំ2050តែម្ដងនេះបើតាមការអះអាងរបស់ក្រុមអ្នកស្រាវជ្រាវដដែលដែលបញ្ជាក់ថាបានរកឃើញភស្តុតាងជាក់ស្ដែងបញ្ជាក់អំពីឥទ្ធិពលរបស់មនុស្សចំពោះការឡើងកម្ដៅនៃអាកាសធាតុក្ដៅជ្រុលទៅលើសីតុណ្ហភាពបើនិយាយជាទូទៅនិងជាពិសេសបើនិយាយដោយឡែកទៅលើរលកកម្ដៅក្ដៅខ្លាំងកាលពីខែសីហាឆ្នាំ2017សូមបញ្ជាក់ថានៅរដូវក្តៅឆ្នាំ2017នេះភាគខាងត្បូងអឺរ៉ុបមានជាអាចប្រទេសអ៊ីតាលីក្រូអាស៊ីបារាំងបានជួបប្រទះបាតុភូតធម្មជាតិក្តៅហែងខ្លាំងដែលគេប្រសិទ្ធនាមថា Lucifer បាតុភូតនេះកម្រកើតមានឡើងខ្លាំងណាស់កាលពីដើមទសវត្សរ៍ទី20ក៏ប៉ុន្តែបច្ចុប្បន្ននេះអឺរ៉ុបងាយនឹងជួបប្រទះបាតុភូតនេះដល់ទៅ4ដងច្រើនជាងបើប្រៀបធៀបទៅនឹងឆ្នាំ1900ភូមិឋាននៅអឺរ៉ុបនៅប៉ែកខាងត្បូងជាច្រើនត្រូវត្រៀមខ្លួនរស់ប្រឈមនឹងធាតុអាកាសក្តៅខ្លាំងដូចយ៉ាងដូចនេះជារៀងរាល់ឆ្នាំហើយដូច្នេះហើយបានជាអ្នកស្រាវជ្រាវសូមអំពាវនាវឲ្យក្រុមនីមួយៗសហការជាមួយនឹងអ្នកវិទ្យាសាស្ត្រនិងអ្នកជំនាញសុខភាពសាធារណៈដើម្បីអភិវឌ្ឍផែនការបញ្ចេញសកម្មភាពពីព្រោះកម្ដៅសីតុណ្ហភាពក្តៅខ្លាំងនិងក្លាយទៅជាប្រភេទអាកាសធាតុថ្មីរបស់អឺរ៉ុបនៅពាក់កណ្ដាលសតវត្សទី21នេះហើយលោកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះ RFI នៅឯប្រទេសជប៉ុននៅទីបំផុតទៅនាយករដ្ឋមន្ត្រីជប៉ុនស៊ីនសូអាបេបានរំលាយសភាជាផ្លូវការហើយកាលពីថ្ងៃប្រហ័សសប្តាហ៍នេះដើម្បីបើកផ្លូវទៅកាន់ការបោះឆ្នោតមុនការកំណត់នាថ្ងៃទី22តុលាជាការបោះឆ្នោតដែលលោកត្រូវប្រឈមមុខនឹងគូប្រជែងដែលជាអភិបាលក្រុងតូក្យូដ៏មានប្រជាប្រិយភាពនិងគណៈពេលដែលសន្តិសុខជប៉ុនត្រូវរងការគំរាមកំហែងយ៉ាងឥតឈប់ឈរពីសំណាក់ប្រទេសកូរ៉េខាងជើងអំពីប្រទេសបារាំងអ្នកជំនាញផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិពីររូបបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងកាលពីថ្ងៃពុធសប្តាហ៍នេះចំពោះគម្រោងច្បាប់ប្រឆាំងភេរវកម្មរបស់ប្រទេសបារាំងគម្រោងច្បាប់ហាក់ដូចជាកំពុងតែទ្រទ្រង់វិធានការបន្ទាន់ដាក់ប្រទេសនៅក្នុងភាពអាសន្នក្រោយភេរវកម្មឆ្នាំ2015មកឲ្យคล้ายជាវិធានការច្បាប់ជាអចិន្ត្រៃយ៍ នៅថ្ងៃប្រហ័សទី28ខែកញ្ញាសប្តាហ៍នេះអង្គការគ្មានព្រំដែនបានចេញរបាយការណ៍មួយស្តីពីសិទ្ធិសេរីភាពសារព័ត៌មាននៅក្នុងតំបន់កាតាឡូញ៉ាដែលកំពុងតែត្រៀមខ្លួនរៀបចំការបោះឆ្នោតធ្វើប្រជាមតិដើម្បីទាមទារឯករាជ្យផ្ដាច់ចេញពីការគ្រប់គ្រងរបស់រដ្ឋាភិបាលអេស្ប៉ាញនៅក្នុងរបាយការណ៍របស់អង្គការគ្មានព្រំដែនបានការព្រួយបារម្ភខ្លាំងលើបរិយាកាសអាប់អួរសម្រាប់អ្នកសារព័ត៌មាននៅថ្ងៃប្រហ័សសប្តាហ៍នេះដែរប្រមុខការទូតអាមេរិកលោក Rex Tillerson បានផ្ដើមដំណើរទស្សនកិច្ចនៅក្នុងប្រទេសចិនកើតក្នុងរយៈពេល9ខែកន្លងទៅនេះគឺជាដំណើរទស្សនកិច្ចជាលើកទី2របស់លោក Rex Tillerson នៅក្នុងទឹកដីចិនកម្មវត្ថុនៃដំណើរទស្សនកិច្ចនេះគឺដើម្បីជជែកលើសំណុំរឿងនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងនិងដើម្បីរៀបចំគម្រោងដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីអាមេរិក Donald Trump នៅក្នុងប្រទេសចិននាខែវិច្ឆិកាខាងមុខនេះយើងស្ដាប់គូជុនធីរ៉ាដែលជាការចាប់ផ្សាយឡើងវិញនៅក្នុងសំណុំរឿងកូរ៉េខាងជើងទីក្រុងប៉េកាំងនិង Washington បានបង្ហាញចំហរួមគ្នាដោយចង់ឃើញឧបទ្វីបកូរ៉េគ្មានអាវុធនុយក្លេអ៊ែរតែនៅមិនទាន់អាចនិយាយចុះសម្រុងគ្នាពីផ្លូវដែលត្រូវដើរដើម្បីអាចទៅដល់គោលដៅនេះហើយជាកម្មវត្ថុចម្បងនៃទស្សនកិច្ចរបស់លោកប្រមុខការទូតអាមេរិក Rex Tillerson ក្នុងប្រទេសចិនពេលនេះតែមុននឹងលោក Rex Tillerson ដាក់ជើងជន់ទឹកដីចិននិងដើម្បីបន្ធូរបន្ថយភាពតានតឹងរវាងអាមេរិកនិងចិនក្នុងបញ្ហាកូរ៉េខាងជើងអ្នកនាំពាក្យរបស់លោក Tillerson បានបញ្ជាក់ថាចិនធ្វើបានល្អណាស់នឹងចំទិសដៅដោយបានគាំទ្រទណ្ឌកម្មរបស់ក្រុមប្រឹក្សាសន្តិសុខលើរបបក្រុងព្យុងយ៉ាង ការចូលរួមបង្កើតឲ្យមានបរិយាកាសល្អនៅក្នុងដំណើរទស្សនកិច្ចរបស់លោក Tillerson ក្នុងប្រទេសចិនពេលនេះក៏មានពីលោកប្រធានាធិបតីអាមេរិក Donald Trump ដែរនៅថ្ងៃពុធម្សិលមិញលោក Trump បាននិយាយសរសើរនឹងសារតចិនដែលបានកាត់ផ្តាច់ទំនាក់ទំនងផ្នែកធនាគារជាមួយកូរ៉េខាងជើងដូច្នេះលោក Tillerson ច្បាស់ជាលើកទៅនិយាយជាមួយសមាភិកចិនពីការដែលចិនបាននាំចូលធ្យូងថ្មរបស់កូរ៉េខាងជើងក្នុងខែសីហាកន្លងទៅចំនួន 1,600,000 តោននិងដែលទង្វើនេះត្រូវបានក្រុមរក្សាសន្តិសុខហាមតាំងពីខែកុម្ភៈគេនៅមិនទាន់ដឹងថាតើលោក Tillerson និងសមាភិកចិនសម្រេចពង្រឹងទណ្ឌកម្មឬមួយក៏បន្តនយោបាយផ្លូវទូតនៅក្នុងបញ្ហាកូរ៉េខាងជើងដ៏ស្មុគស្មាញនិងសាំញ៉ាំមួយនេះទេអ្វីដែលគេដឹងអាមេរិកនិងចិនគ្មានជំរឿនអ្វីក្រៅពីបន្តរួមសហការគ្នាដោះស្រាយបញ្ហាមុននឹងដំណើរទស្សនកិច្ចរបស់លោក Donald Trump នៅចិននាខែវិច្ឆិកាខាងមុខយើងមកបញ្ចប់នីតិបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះដោយវិលទៅចាប់អារម្មណ៍ពីព្រឹត្តិការណ៍នៅក្នុងប្រទេសភូមាវិញក្រុមអង្គការមនុស្សធម៌អន្តរជាតិដែលមានទីស្នាក់ការនៅក្នុងទីក្រុងរងគូនកំពុងតែរងចាំភ្លើងខៀវពីរដ្ឋាភិបាលភូមាដើម្បីអាចដឹកជំនួយមនុស្សធម៌ទៅជួយពលរដ្ឋរ៉ូហិញយ៉ានៅក្នុងរដ្ឋរាខិននៅយប់ថ្ងៃពុធទី27ខែកញ្ញាមានអង្គការមនុស្សធម៌អន្តរជាតិជាច្រើនដែលកំពុងបំពេញការងារនៅក្នុងប្រទេសភូមាបានធ្វើសំណើរួមគ្នាតាមរយៈសេចក្តីប្រកាសព័ត៌មានមួយដែលបានអំពាវនាវឲ្យរដ្ឋអំណាចភូមាលើកចេញវិញនៅបំរាមដែលបានហាមឃាត់ពួកគេមិនឲ្យនាំយកជំនួយទៅជួយដល់ពលរដ្ឋរស់នៅក្នុងរដ្ឋរាខិនជាពិសេសគឺពួករ៉ូហិញយ៉ាអ្នកកាន់សាសនាអ៊ីស្លាមកម្មវិធីនេះសហការឧបត្ថម្ភដោយសាលារៀនអន្តរជាតិ Bluebird ជាសាលាឯកទេសខាងអប់រំនិងអភិវឌ្ឍកុមារតូចដែលផ្តល់បរិយាកាសសិក្សានិងការថែទាំល្អទទួលចុះឈ្មោះកុមារពីអាយុ2ឆ្នាំដល់6ឆ្នាំសម្រាប់កម្មវិធីសិក្សាមត្តេយ្យអន្តរជាតិតាមស្តង់ដារប្រទេសអង់គ្លេសស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 222និង011 816 222 Cooling Film មានសេវាបិទ sticker ទប់កាំរស្មី UV បាន 100% កាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមាន sticker សុវត្ថិភាពការពារបែកកញ្ចក់សូមទាក់ទងតាមទូរស័ព្ទលេខ092 99 88 77 ឬ093 22 0023សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenary ខ្មែរ ISI Palm ផលិតផលស័ង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធនជានិរន្តរ៍ ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steelព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ កាលពីថ្ងៃទី30 ខែកញ្ញាប្រធានគណៈបកយុវជនកម្ពុជាបានលើកឡើងពីគម្រោងប្តឹងរំលាយគណៈបកសង្គ្រោះជាតិការបង្ហាញគម្រោងរបស់ប្រធានគណៈបកយុវជននេះធ្វើឡើងបន្ទាប់ពីលោកកឹមសុខាត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងអំពើក្បត់ជាតិកាលពីដើមខែកញ្ញាកន្លងទៅអ្នកនាំពាក្យគណៈបកកាន់អំណាចបង្ហាញការយល់ឃើញថាគេគួររងចាំសេចក្តីសម្រេចរបស់តុលាការសិនមេធាវីប្រចាំគណៈបកប្រឆាំងនិងអ្នកនាំពាក្យគណៈបកកាន់អំណាចបង្ហាញការយល់ឃើញចំពោះផែនការប្តឹងរំលាយនេះថាមិនអាចទៅរួចនោះទេសូមអញ្ជើញស្ដាប់ដូចតទៅប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ដែលទើបតែប្តឹងអតីតសមាជិកគណៈកម្មការរៀបចំបុណ្យសពបណ្ឌិតកែមលីនៅពេលនេះបានបង្ហាញផែនការថ្មីទៀតគ្រងប្តឹងរំលាយគណៈបកសង្គ្រោះជាតិដោយសំអាងថាគណៈបកនេះបានប្រព្រឹត្តជាប្រព័ន្ធទាក់ទងទៅនឹងអំពើក្បត់ជាតិជាមួយលោកកឹមសុខាប្រធានគណៈបកយុវជនកម្ពុជាបញ្ជាក់ថាពេលនេះក្រុមការងាររបស់លោកបានប្រជុំយល់ព្រមមួយដំណាក់កាលហើយបន្ទាប់មកលោកនឹងប្រជុំសម្រេចនៅភ្នំពេញដើម្បីប្រមូលភស្តុតាងបន្ថែមលោកថាការប្តឹងរបស់លោកគឺដើម្បីឲ្យច្បាប់មានអំណាចកាន់តែខ្លាំងនិងជាគំរូសម្រាប់ប្រធានគណៈបកផ្សេងទៀតហើយមុនហ្នឹងវាមាន3គណៈបកដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរហើយបែរជាគណៈបកទាំងនោះមិនបានរំលាយចោលបែរជាគាត់តែលាលែងហើយគណៈបកទាំងនោះនៅដំណើរការធម្មតាអាហ្នឹងវាផ្ទុយទៅនឹងច្បាប់ហើយការអនុវត្តច្បាប់វាហាក់បីដូចជាយោគយល់គណៈទៅយោគយល់ចឹងទៅវាធ្វើឲ្យប្រធានបកប្រទេសជាតិចំនួនក្រោយធ្វើយកគំរូតាមអាហ្នឹងអាក្រក់ប៉ះពាល់ផលប្រយោជន៍ជាតិខ្លាំងមែនទែនអញ្ចឹងដើម្បីឲ្យមានការស្ដារឲ្យអនុភាពច្បាប់មានរឹតអំណាចកាន់តែខ្លាំងខ្លានោះត្រូវតែរំលាយគណៈបកដែលប្រធានគណៈបកប្រព្រឹត្តបទល្មើសខុសច្បាប់ធ្ងន់ធ្ងរដូចជាលោកកឹមសុខាបទអំពើក្បត់ជាតិហើយអំពើក្បត់ជាតិរបស់លោកកឹមសុខាមិនមែនជាបុគ្គលទេវាជាលក្ខណៈប្រព័ន្ធមានន័យថាមកសាព្រោះលក្ខណៈប្រព័ន្ធតាំងពីឆ្នាំដឹកនាំកម្ពុជាគណៈបករហូតដល់ឆ្នាំភូមិឃុំគណៈបកអង្គជាតិអញ្ចឹងគណៈបកមួយនឹងមិនអាចដំណើរការបានទៀតទេត្រូវតែរំលាយចោលតាមច្បាប់ដែលមានកំណត់ឲ្យចែងច្បាស់លាស់ឬក៏កាត់កម្មភាព5ឆ្នាំមិន5ឆ្នាំដោយបានចែងនៅប្រទេសថៃលោកពេជ្រស្រស់ដែលធ្លាប់ជាអតីតប្រធានចលនាយុវជនរបស់គណៈបក្សសិទ្ធិមនុស្សប្រចាំរាជធានីភ្នំពេញបន្តថាលោកមិនប្តឹងរំលាយគណៈបក្សពីរផ្សេងទៀតដោយសារតែគណៈបក្សទាំងពីរនេះមិនបានប្រព្រឹត្តល្មើសច្បាប់ជាប្រព័ន្ធដោយគណៈបក្សសង្គ្រោះជាតិគណៈបក្សពីរទៀតខ្ញុំមើលទៅវាអត់មានជាលក្ខណៈប្រព័ន្ធមានន័យថាដូចជាលោកញឹកប៊ុនឆៃជាបុគ្គលតែប្រព្រឹត្តដោយរឿងច្បាប់អំពីការច្បាប់ប្រឆាំងគ្រឿងញៀនគាត់ជាអ្នកផលិតគ្រឿងញៀនអញ្ចឹងជាបុគ្គលមិនមានជាចេតនារបស់សមាជិកគណៈក៏អស់នឹងមកធ្វើលើគ្រឿងញៀនទេហើយលោកស៊ូដែលថាគាត់បច្ចេកទេសលក្ខណៈបំផិតបំភ័យឬក៏ញុះញង់ឲ្យมันមានការស្ដាប់បង្កប់បញ្ជាកងទ័ពឡើងហ្នឹងគាត់ជាបុគ្គលលោកស៊ូដែលថាដែរមិនមែនជាស្មារតីគណៈបកអំណាចខ្មែរប៉ុន្តែគណៈសង្គ្រោះជាតិឬធ្វើជាលក្ខណៈប្រព័ន្ធមានន័យថាមុននឹងធ្វើសកម្មភាពមួយលោកកម្មសកម្មបានចែកយ៉ាងច្បាស់ថាតើតែមានការចង្អុលបង្ហាញពីអ្នកជំនាញការរបស់សហរដ្ឋអាមេរិកបានគាត់ធ្វើអញ្ចឹងមិនមែនទេតែធ្វើទេនយោបាយរបស់គាត់គឺគាត់កសាងតាមសេណារីយ៉ូរបស់គេអានឹងហើយដែលយើងគិតថាវាជាលក្ខណៈប្រព័ន្ធអញ្ចឹងលក្ខណៈប្រព័ន្ធលុះត្រាតែរំលាយប្រព័ន្ធនឹងចោលសិនបានអាចអនុវត្តទៅមុខទៀតលើសកម្មភាពក្រុមនឹងអញ្ចឹងរំលាយគណៈបកមួយនឹងចោលសិនហើយចាំក្រុមគាត់ស្វាស្ដើមចាប់ផ្ដើមជាថ្មីទៅចំណាយលោកស្រីមូសុខូអនុប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងថាលោកស្រីមិនធ្វើអត្ថាធិប្បាយលើរឿងនេះទេប៉ុន្តែលោកស្រីស្នើឲ្យគ្រប់គ្នាអាណិតជាតិផងមិនធ្វើអត្ថាធិប្បាយពីគាត់មានគម្រោងអីតែមានគម្រោងទៅតែឲ្យអាណិតជាតិផងគិតអំពីជាតិនេះគិតអំពីសង្គ្រោះជាតិជាគណៈបក្សគិតអំពីជាតិយើងជាតិរដ្ឋយើងតែគាត់ចាំឲ្យឃើញចូលតុលាការលោកឡាយរបៀបនឹងទេជាចាក់អត់ទេរឿងគឺបំណោះស្រាយមានតែមួយគឺទាំងអស់គ្នារួមគ្នាទៅចូលទៅក្នុងការគៀនមួយដែលអាចទៅបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងជាវិធានណាបោះឆ្នោតទាំងនេះជាតិណាអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចវិញលោកសុកអេសានលើកឡើងថាគួរតែរងចាំមើលការសម្រេចរបស់តុលាការជាមុនសិនព្រោះគេមិនអាចនិយាយថាគណៈបកប្រឆាំងគួររំលាយឬយ៉ាងណានោះទេលោកបន្ថែមថាផែនការប្តឹងរបស់ប្រធានគណៈបកយុវជនគឺគ្រាន់តែជាផ្នែកមួយនៃការបញ្ចេញមតិតែប៉ុណ្ណោះប៉ុន្តែបាននិយាយពីផ្លូវច្បាប់មិនអាចយកជាការបានទេខ្ញុំយល់ថាយើងគួរតែរងចាំការស៊ើបអង្កេតហើយនឹងបញ្ចប់សំណុំរឿងរបស់តុលាការយើងមិនអាចអត្តនោម័តថាគណៈបក្សសង្គ្រោះជាតិគួររំលាយឬមិនគួរយ៉ាងណាយើងឆ្លើយមិនត្រូវទេហើយមិន ទៅចំទូនាទីភារកិច្ចរបស់យើងទេចំពោះពាក្យបណ្ដឹងរបស់គណៈបកយុវជនកម្ពុជាខ្ញុំយល់ថាវាជាផ្នែកមួយនៃការសម្ដែងមតិតំណងបើនិយាយពីការផ្លូវច្បាប់គឺថាมันអាចយកជាបានការទេពីព្រោះគ្មានអាណាក្រៅអំពីផ្ទាល់ខ្លួនរបស់គណៈបកសង្គ្រោះជាតិតែប៉ុណ្ណោះទេត្រូវរំលាយក៏ដោយសារគណៈបកសង្គ្រោះជាតិមិនត្រូវរំលាយក៏ដោយសារគណៈបកសង្គ្រោះជាតិខ្លួនឯងតែប៉ុណ្ណោះអ្នកនាំពាក្យក្រសួងយុតិធម៌ធ្លាប់បានបញ្ជាក់ប្រាប់វិទ្យុបារាំងកាលពីថ្ងៃទី3ខែកញ្ញាថាគណៈបក្សសង្គ្រោះជាតិអាចនឹងរំលាយប្រសិនបើតុលាការរកឃើញទោសទណ្ឌមែនបាទហ្នឹងទៅតាមបទបញ្ញត្តិនៃច្បាប់ស្តីពីគណៈកម្មនយោបាយផ្លូវរបស់យើងតែកាលណាជាគណៈបកគាត់បាទប្រសិទ្ធបទល្មើសគាត់ខ្លាចទៅជាទណ្ឌទៅហើយវាអាចប៉ះពាល់ទៅនឹងសកម្មភាពនយោបាយរបស់គណៈបកណាអាចមានការរំលាយគណៈបកឬមួយក៏ចំណាត់ការផ្សេងទៀតទៅបញ្ញត្តិក្នុងច្បាប់ស្តីពីគណៈកម្មនយោបាយផ្លូវរបស់យើងបាទសូមជម្រាបជូនថាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានសមត្ថកិច្ចចាប់ខ្លួននៅកណ្ដាលអធ្រាត្រឈានចូលថ្ងៃទី3ខែកញ្ញានៅក្នុងផ្ទះរបស់លោកកឹមសុខាត្រូវបានតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញសម្រាប់ចោទប្រកាន់ពីបទសន្តិទិភាពជាមួយបរទេសដែលជាបទល្មើសមួយក្នុងអំពើក្បត់ជាតិតាមមាត្រា443នៃក្រមព្រហ្មទណ្ឌប្រធានគណៈបក្សប្រឆាំងរូបនេះត្រូវបានឃុំខ្លួនចាប់តាំងពីថ្ងៃទី3ខែកញ្ញាមកនៅក្នុងពន្ធនាគារត្រពាំង plong ស្ថិតនៅក្នុងខេត្តត្បូងឃ្មុំលោកបណ្ឌិតមាសនេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមនិងនយោបាយកម្ពុជាបានថ្លែងថាសកម្មភាពរបស់ប្រធានគណៈបកយុវជនកម្ពុជានៅពេលនេះគឺគ្រាន់តែចង់បង្ហាញជំហររបស់គណៈបកនេះតែប៉ុណ្ណោះលោកបន្តថាអ្នកប្តឹងគឺមានតែរដ្ឋាភិបាលឬគណៈបកប្រជាជនទេហើយសម្រាប់ខ្ញុំវាមិនមានស្អីដែលជាការគួរឲ្យចាប់អារម្មណ៍ទេព្រោះនេះវាគ្រាន់តែគណៈបកនីមួយហ្នឹងគេចង់បង្ហាញថាតើគេនៅខាងណាណាគេនៅខាងឆ្វេងឬនៅខាងស្ដាំណាអញ្ចឹងបើការប្តឹងនេះយើងមើលទៅគ្រាន់តែធ្វើឡើងដើម្បីបង្ហាញឲ្យគណៈបកធំទាំងពីរហ្នឹងឧទាហរណ៍ថាគណៈបកប្រជាជនឬគណៈបកសង្គមជាតិដើម្បីឲ្យមើលមកឃើញថាគេនៅគណៈបកហ្នឹងនៅខាងណានៅបែកខាងណាមួយតែប៉ុណ្្នឹងទេបាទប៉ុន្តែបើសិនជានិយាយអំពីរឿងតាក់ទងផ្លូវច្បាប់នៃការប្តឹងនេះតាមពិតទៅតឡាក់នៅតាមពិតមែនទេនោះគឺរដ្ឋាភិបាលទេដែលត្រូវប្តឹងឬគណៈបកប្រជាជនទេដែលត្រូវប្តឹងនោះតែគេជាអ្នកកាន់អំណាចណាតែគណៈបកតូចនេះវាយើងមើលទៅគ្រាន់តែជួយវាយស្គរឲ្យវាបានលឺខ្លាំងតែប៉ុណ្្នឹងទេបាទមិនមានការជាការយល់ឃើញរបស់ខ្ញុំទេក្រោយពីបង្ហាញផែនការប្តឹងរំលាយគណៈបក្សសង្គ្រោះជាតិមកលោកពេជ្រស្រស់បញ្ជាក់ថាលោកមិនខ្លាចការរិះគន់ឬការចោទប្រកាន់ថាលោកជាអាយ៉ងរបស់គណៈបក្សកណ្ដាលអំណាចនោះទេការរិះគន់យើងអត់មានអីចាប់អារម្មណ៍ជាមួយពួកគាត់ទេពីព្រោះការរិះគន់ការលាបពណ៌នោះគឺផ្ដើមតាំងពីគណៈបក្សយុវជនមិនទាន់ធ្វើសកម្មភាពមកម្លេះពលគឺតាំងពីគណៈបក្សយុវជនកម្ពុជាបើកបានមួយថ្ងៃមានការលាបពណ៌ពីលោកសំរងស៊ីអតីតគណៈបក្សសង្គ្រោះជាតិថាគណៈបក្សតូចសុទ្ធតែជាអាយ៉ងរបស់លោកហ៊ុនសែនអញ្ចឹងការលាបពណ៌នោះវាធ្វើចាក់ដោតបេះដូងទៅដល់អ្នកគ្រប់គ្រងសង្គ្រោះជាតិមួយនេះហើយអញ្ចឹងយើងអត់ខ្វាយខ្វល់ការលាបពណ៌ពួកគាត់ទេព្រោះគណៈលាបពណ៌ដែលតាមតែគេថានោះគឺគ្មានវិជាច្បាស់លាស់ក្នុងការពិនិត្យវិจัยហេតុផលនឹងអង្គហេតុច្បាប់ត្រឹមត្រូវអញ្ចឹងយើងអត់មានអីជឿក្បាលជាមួយការរិះគន់លាបពណ៌ពីខាងគណៈបកប្រឆាំងហើយវាជារឿងធម្មតាតែគេលាបពណ៌ឬក៏គេប្រឆាំងនៅអ្វីដែលយើងប្តឹងគេនោះដោយសារយើងជាអ្នកបណ្ដឹងតាមបណ្ដឹងជាអ្នកគូកនដែលតាមបណ្ដឹងឲ្យរំលាយគណៈបកប្រឆាំងអញ្ចឹងបើគណៈបកប្រឆាំងឬក៏សមាជិកគណៈបកប្រឆាំងមកអបអរសាទរឬក៏មកគាំទ្រសកម្មភាពរបស់ខ្ញុំអានោះមានចម្លែកបាទអញ្ចឹងវាមានន័យត្រូវចាប់អារម្មណ៍ជាមួយអ្នករិះគន់ឬក៏អ្នកវិភាគថាខ្ញុំនឹងអ្នកណាបញ្ជាអីអាហ្នឹងវាមានខ្វាយខ្វល់ទេលោកបណ្ឌិតមាសនេះបន្ថែមថាមិនមានគណៈបកនយោបាយណាមួយអាចប្តឹងរំលាយគណៈបកនយោបាយណាមួយផ្សេងទៀតបានទេបាននៅក្នុងច្បាប់ដូចអត់មានទេបាទច្បាប់អត់មាននេះគឺមានបើមានតែរដ្ឋាភិបាលគឺប្តឹងទៅតុលាការឬតុលាការមានវិធានការចេញពីតុលាការតែម្ដងបាទហើយរឿងអននេះវាមិនបាច់ចាំទៅឲ្យអង្គការទៅគណៈបកតូចមួយនឹងស្ដឹងផ្ដាល់ទេព្រោះរឿងសំណុំរឿងវាបានដល់ទៅតុលាការហើយបើសិនតុលាការគេរកឃើញថាអំពើនឹងវាជាអំពើក្បត់ជាតិពិតប្រាកដមែនហើយវានៅក្នុងច្បាប់របស់អង្គការទៅការរំទាយនោះអាហ្នឹងគឺជាយើងហៅថាជាអំណាចរបស់តុលាការទេមិនមែនជាអំណាច គណៈបកតូចតូចទៅស្ថិតហើយតឡាការត្រូវតែឆ្លើយតបទៀតបាទហើយបើសុំគិតថាបើសិនជាតឡាការនឹងឆ្លើយតបជាមួយគណៈបកតូចតូចបែបនេះវិញអានឹងវាអាចធ្វើឲ្យពីហៅថាដំណើរការនីតិវិធីនឹងកាន់តែបោកច្បល់ទៀតនៅពេលដែលករណីនេះបានដល់ទៅដល់ដៃរបស់តឡាការហើយវាសម្រាប់អ្នកអត់ដឹងរីសុំលីខែទៀតណាវាធ្វើឲ្យបោកច្បល់នៅក្នុងនីតិវិធីក្នុងរឿងនេះកាន់តែស្មុគស្មាញទៀតបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាត្រូវរំលាយតលតាគណៈបកប្រឆាំងប្រព្រឹត្តអ្វីដែលខុសនឹងច្បាប់ស្ដីពីគណៈបកនយោបាយលោកបន្ថែមថាបើគណៈបកមិនបានប្រព្រឹត្តខុសនឹងច្បាប់នោះមិនមានអ្នកណាអាចរំលាយបានឡើយបាទជាការពិតហើយគឺព្រោះថាការត្រូវរំលាយតតាគណៈបកសង្គ្រោះជាតិនឹងបានប្រព្រឹត្តអ្វីខ្លះដែលស្របទៅតាមមាត្រាដែលមានចែងនៅក្នុងច្បាប់ស្ដីពីគណៈបកនយោបាយបើសិនណាជាគាត់មិនបានប្រព្រឹត្តរំលោភមាត្រាណាមួយដែលពាក់ព័ន្ធនឹងការរំលាយគណៈបកទេអានឹងវាអត់បានរំលាយទេទោះនរណាចង់រំលាយមិនក៏វាអត់បានរំលាយដែរក៏ប៉ុន្តែបើសិនណាជាអំពើប្រព្រឹត្តរបស់មេដឹកនាំគណៈបកប្រឆាំងហើយនឹងក្បាលម៉ាស៊ីនរបស់គណៈបកប្រឆាំងប្រព្រឹត្តបទល្មើសនានាដែលពាក់ព័ន្ធនឹងមាត្រានៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយទោះចង់មិនចង់ក៏ត្រូវតែរំលាយដែរបើសិនណាជាអំពើល្មើសច្បាប់នឹងវាប្រឈមមុខនឹងមាត្រាដែលត្រូវរំលាយនោះឯងចំណែកអ្នកនាំពាក្យក្រសួងមកផ្ទៃលោកខៀវសុភ័ក្របានថ្លែងថាអ្នកណាក៏អាចប្តឹងបានដែរនោះដែរគូមិនមែនអ្នកច្បាប់ទេប៉ុន្តែគូគិតថាក្នុងខ្លួននេះពាក្យបណ្ដឹងពាក់ព័ន្ធនឹងនរណាមួយអាចធ្វើបានគ្រប់ព្រៀងតាមច្បាប់មិនចាំបាច់តែគណៈបកនយោបាយជាបុគ្គលក៏ដោយឧទាហរណ៍ថាយើងទាស់រឿងស្អីមួយឬក៏ស្ថាប័នរដ្ឋតាមមួយឬក៏ជាបុគ្គលសាធារណៈណាមួយឬក៏គេណាមួយណាបើយើងទាស់យើងអាចដាក់ពាក្យបណ្ដឹងបាននៅក្នុងរដ្ឋធម្មនុញ្ញគេមានដូចមិនចែងសម្បត្តិពាក្យបណ្ដឹងហ្នឹងដែរមិនចាំបាច់តែណាណាទេយើងគិតរួមតែបុគ្គលតាមនេះក៏បានលោកសំសុគង្គមេធាវីដែលតែងតែការពារក្តីឲ្យសមាជិកគណៈបកប្រឆាំងបានថ្លែងថាក្នុងផ្លូវច្បាប់លោកពេជ្រស្រស់មិនអាចមានសិទ្ធិក្នុងការប្តឹងរំលាយគណៈបកផ្សេងទៀតបាននោះទេខ្ញុំគិតថាការលើកឡើងរបស់ប្រធានគណៈបកយុវជនគឺជាការលើកឡើងដោយជាគាត់ជាទស្សនៈជាការយល់ឃើញរបស់គាត់ណាប៉ុន្តែបើយើងនិយាយពីទស្សនវិជ្ជាច្បាប់គឺប្រធានគណៈបករូបនេះមិនមានគុណសម្បត្តិឬក៏មិនមានសិទ្ធិក្នុងការប្រកាសសុំរំលាយគណៈបកដទៃផ្សេងទៀតបានទេដោយសារនៅក្នុងច្បាប់លុះត្រាតែអ្នកដែលមានសិទ្ធិនោះមានគុណសម្បត្តិប៉ុន្តែគុណសម្បត្តិមិនថាមានផលប្រយោជន៍ឬមានការពាក់ព័ន្ធនឹងតំណងហេតុនិងផលនៅក្នុងរឿងណាមួយទៅគាត់មានគុណសម្បត្តិគុណភាពនៅក្នុងការធ្វើបណ្ដឹងចូលចិត្តតាមបណ្ដឹងចំពោះករណីណាមួយបានពីត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅរសៀលនេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកនាងលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងជាថ្មីម្ដងទៀតនៅវេលាម៉ោង7យប់ដល់ម៉ោង8យប់ដែលជាការរៀបចំជូនដោយរិទ្ធ ម៉ូនីកាចំណែកម៉ោង 2:30 នាទីរហូតដល់ម៉ោង 5:30 នាទីលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីព័ត៌មានខ្លីលោកនាងអាចបើកស្ដាប់វិទ្យុបារាំងអន្តរជាតិនៅលើហ្វ្រេកង់ FM 92សម្រាប់រាជធានីភ្នំពេញនិងកំពង់ចាមនិងហ្វ្រេកង់ FM 94.5 សម្រាប់ខេត្តព្រះសីហនុបាត់ដំបងនិងខេត្តកំពង់ចាមខ្ញុំសូមអរគុណស៊ីថាតដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសឿងភិរៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា